ក្នុងការចិញ្ចឹមមាន់បងប្អូនកសិករយើងដែលចាប់ផ្ដើមចិញ្ចឹមដំបូងភាគច្រើនជួបបញ្ហាទាំងអស់នេះជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាអំពីវីដេអូតាក់ទងជាមួយនឹងបញ្ហាមួយចំនួនដែលបងប្អូនកសិករយើងតែងតែជួបក្នុងការចាប់ផ្ដើមចិញ្ចឹមមាន់ស្រែហើយបញ្ហានេះគឺសឹងតែគ្រប់កសិករទាំងអស់ដែលចាប់ផ្ដើមចិញ្ចឹមគឺតែងតែជួបសម្រាប់បញ្ហាទី1គឺបញ្ហាថែកូនមាន់មិនសូវបានល្អជំនាញបងប្អូនយើងមួយចំនួនក្នុងការចិញ្ចឹមមាន់គឺគាត់ថែមាន់អត់សូវបានល្អទេថែមិនសូវបានជោគជ័យនៅពេលដែលកូនមាន់ដែលទើបតែញាស់មកពេលខ្លះបដោយឲ្យមេបដាហើយមេដែលបដាហ្នឹងកូន10អីនៅសល់តែ2នៅសល់តែ5ទេអ្នកមាន់ខ្លះក៏កូន10សឹងតែអត់សល់ទៀតបងប្អូនអញ្ចឹងបងប្អូនសម្រាប់ចំណុចនេះបងប្អូនគួរតែថែទាំកូនមាន់បែបផ្សេងជាងកុំប្រឡែងបងប្អូនអញ្ចឹងសម្រាប់កូនមាន់ដែលទើបតែញាស់បងប្អូនអាចឃុំមួយកន្លែងហើយបន្តមកទៀតបងប្អូនអាចប្រើអំពូលកម្ដៅសម្រាប់កម្ដៅកូនមាន់ហ្នឹងអញ្ចឹងបងប្អូនតាក់ទងជាមួយនឹងកូនមាន់ដែលទើបតែញាស់នេះឲ្យតែបងប្អូនប្រើអំពូលកម្ដៅឲ្យគ្រប់គ្រាន់ជាងធ្វើយ៉ាងណាថែកូនមាន់ដែលទើបតែញាស់ហ្នឹងកុំឲ្យរងាកុំឲ្យបះរោមកុំឲ្យខ្សោយគឺកូនមាន់ហ្នឹងធន់ជាមួយជំងឺហើយបងប្អូនអញ្ចឹងកូនមាន់មិនកំណត់ថាទាល់តែប្រើវ៉ាក់សាំងទាល់តែប្រើថ្នាំការពារទើបកូនមាន់ហ្នឹងសុខភាពល្អអាចរស់បានអត់ទេបងប្អូនតាមពិតក្នុងការថែទាំបងប្អូនថែខុសបន្តិចនឹងឯងដែលជាបញ្ហាដែលជាបញ្ហាធ្វើឲ្យបងប្អូនចិញ្ចឹមមាន់ជោគជ័យបងប្អូនអញ្ចឹងបងប្អូនតើតងជាមួយនឹងកូនមាន់នៅពេលដែលញាស់ហើយគឺធ្វើយ៉ាងណាថែឲ្យល្អចន្លោះអាយុ1ថ្ងៃដល់អាយុ1ខែអញ្ចឹងតើតងជាមួយនឹងកូនមាន់សម្រាប់ខ្ញុំផ្ទាល់ខ្ញុំអត់ប្រើវ៉ាក់សាំងសម្រាប់មាន់ស៊េរីក្រោយនេះខ្ញុំអត់បានប្រើវ៉ាក់សាំងទេហើយបន្តមកទៀតខ្ញុំក៏អត់ប្រើថ្នាំការពារដែរប៉ុន្តែខ្ញុំប្រើប្រភេទថ្នាំធម្មជាតិអញ្ចឹងបងប្អូនអាចចូលមើលក្នុង Channel បានប្រភេទវ៉ាក់សាំងធម្មជាតិថ្នាំធម្មជាតិខ្ញុំបានបង្ហាញច្រើនហើយអញ្ចឹងមាន់ទាំងអស់នេះក៏អត់បានប្រើវ៉ាក់សាំងហើយក៏អត់បានប្រើថ្នាំពេទ្យសម្រាប់ការពារជំងឺដែរប៉ុន្តែបើនិយាយពីសុខភាពគឺអាចទទួលយកបានហើយមាន់100ក្បាលអីពេលខ្លះអត់មានងាប់ទេហើយពេលខ្លះមានងាប់ដែរ3 4ក្បាលឬក៏5ក្បាលបងប្អូនអញ្ចឹងបងប្អូនសម្រាប់ការថែកូនមាន់ហ្នឹងបងប្អូនចំណុចទី1គឺធ្វើយ៉ាងណាកុំឲ្យកូនមាន់ហ្នឹងត្រូវខ្យល់ធ្វើយ៉ាងណានៅពេលដែលញាស់មកគឺបងប្អូនត្រូវឃុំនៅកន្លែងណាមួយដែលកុំឲ្យត្រូវខ្យល់អញ្ចឹងខ្ញុំបញ្ជាក់បងប្អូនណាកន្លែងនេះគឺមានកម្ដៅប៉ុន្តែអត់ហប់ហើយអត់ត្រូវខ្យល់មិនមែនថាអត់ឲ្យត្រូវខ្យល់យកទៅដាក់ក្នុងធុងឲ្យគ្របមិនមែនទេបងប្អូនណាដាក់កន្លែងណាដែលខ្យល់អុកស៊ីហ្សែនល្អប៉ុន្តែអត់ត្រូវខ្យល់នេះជាចំណុចមួយដែលល្អដែលយើងត្រូវតែធ្វើសម្រាប់កូនមាន់ដែលទើបតែញាស់ដោយសារកូនមាន់បើសិនជាបងប្អូនកម្ដៅកន្លែងដែលត្រូវខ្យល់កូនមាន់សុខភាពល្អទេតិចទៅផ្ដាសាយបងប្អូនផ្ដាសាយរៀងកធ្លាក់ស្លាប់ងាប់អីហើយចំណុចទី2ដែលបងប្អូនកសិករយើងតែងតែជួបហ្នឹងគឺចិញ្ចឹមអត់ស្កើនអញ្ចឹងចិញ្ចឹមអត់ស្កើនហ្នឹងចិញ្ចឹមមេអត់ស្មានពងកាលណាអត់ស្មានពងអត់ស្មានកូនអញ្ចឹងបងប្អូនអញ្ចឹងតកតងជាមួយនឹងចំណុចនេះបងប្អូនត្រូវជ្រើសរើសមេពូជដែលល្អធ្វើយ៉ាងណាបើឈ្មោលបងប្អូនត្រូវរកឈ្មោលណាដែលមានទម្ងន់2គីឡូកន្លះទៅ3គីឡូកន្លះសម្រាប់ឈ្មោលហើយសម្រាប់មេមាន់បងប្អូនរកមេមាន់ណាដែលទម្ងន់ចន្លោះពី1គីឡូ8ទៅ2គីឡូ6ចន្លោះហ្នឹងអញ្ចឹងមេតូចពេកបងប្អូនកុំចិញ្ចឹមហើយបើមេធំពេកក៏យើងកុំចិញ្ចឹមដែរកាលណាមេធំពេកពីខ្លះស៊ីចំណីច្រើនហើយអត់ស៊ីពងទេហើយតកតងជាមួយនឹងមេពូជមេបាដែលអត់ស្ឺមានពងហ្នឹងក៏អាស្រ័យទៅលើចំណីដែរបងប្អូនអញ្ចឹងបើសិនជាបងប្អូនចិញ្ចឹមឃុំចិញ្ចឹមអត់ឲ្យដើរស៊ីស្មៅឬក៏ស៊ីចំណីនៅក្រៅទេបងប្អូនត្រូវបន្ថែមចំណីបាវជាចិត្តប្រភេទចំណីមាន់ពងនៅក្នុងចំណីបងប្អូនប្រើហ្នឹងអាចថែម 30% ឬក៏ 50% បើសិនជាបងប្អូនប្រើចំណីដែលលីសុតគឺភាគច្រើនអត់ស៊ីពងទេប៉ុន្តែបើសិនជាបងប្អូនចិញ្ចឹមប្រឡែងបងប្អូនមិនបាច់ប្រើចំណីមាន់ពងទេបងប្អូនប្រើចំណីធម្មតាទៅបានហើយដោយសារកាលណាបងប្អូនប្រឡែងវាមានសារល្អិតមានអ៊ីស៊ីអញ្ចឹងវាជំនួយប្រភេទប្រូតេអ៊ីនឬក៏ប្រភេទកាល់ស្យូមដែលវាត្រូវការសម្រាប់ផ្គត់ផ្គង់ពងឲ្យបងប្អូនហើយបន្តមកទៀតបញ្ហាទី3ដែលបងប្អូនកសិករតែងតែជួបក្នុងការចិញ្ចឹមមាន់គឺចិញ្ចឹមមាន់អត់ធំបងប្អូនចិញ្ចឹមមាន់ឈឺច្រើនមាន់អត់ចិញ្ចឹមអត់ធំមាន់ក្រិនហើយចិញ្ចឹមយូរទៅបាត់មាន់អស់បងប្អូនមាន់ងាប់ម្ដងមួយអស់លេងអញ្ចឹងសម្រាប់បងប្អូនដែលជួបបញ្ហានេះ
bom ôn thử bọ từ mưa ca thai tôm mình chẳng ta ca thai tôm bao dương lo ọt chỉ vì sao tại tôm chụp mũi nắng ca pra tham bạ sáng tham cà pìa chẳng bớt sinh chỉ bom ôn ở pra tham bạ sáng tham cà pìa tế on bom phật bom ôn pra bọc phết tham thòng chiết chẳng bom ôn tại tôm chụp mũi can chẳng bớt sinh chỉ bom ôn chấm chán bom ôn ai pra tham bạ sáng phần tai bớt sinh chấm tịch tuốt bom ôn ở trong pra bạ sáng thế bom ôn ai chnai thòng chiết ấyพักหรือก็ไอซีจีประจำบ้านให้ทำทอมเชื่อรับบานเองปนทัวร์ปีเปลัยทัวร์ปีหรือเมียทัวร์ปีไงทัวร์ปีต้มซอฟต้มไอ้น่ะไอ้มาปนปัจจัยจะแสดงยังปีซอฟคือคืนทำมอนสุขภาพร้อนนะของปนให้จะต้องจมูกนึงจะต้องจมูกมอนอดทมมอนกรันบางปนบ่อแต่มือจะไหนตาจะไหนแต่บางปนปลาประเภทจะไหนไอ้มาสิจะบางปนบ่อแต่เสือบ่อแต่ก็ดัดตะบายไอซีมอนอดถอดเทียมปนอดทมเด้กรันในจะใส่ขี้ควาโปรตีนจังโครงการเอาจะไหนมอนยินถ่ายการโปรตีนจังโปรตีนโดยจะมาใส่ไตรมาใส่ช่องมาใส่ BSL มาใส่จีเลนให้นำเป็นประเภทกะสไลด์เสียงหรือก็สไลด์ซิงซิงที่นำบนจังโครงการปลอยจะไหนไอมอนตอนละเมียนระบบแต่อ่อนนั่งติดมอนได้อย่างจำเมียนสกปรกล้อให้ในถุงถอดเลื่อนให้ประตูมันทิศจำในที่บุญได้บอมโอนกะสิกอยังตายแต่จูบโครงการถึงจำคือปัญหามอนงอบจานหรือก็งอบสังเดต่างอ๋อในเป็นได้พลักโดอากาศเสียดอุตถาบอมโอนก่อนจำในขนมคายกระดาษโจมาคายภาษาโจขนมคายภาษาเนี่ยมอนงอบออกเลยอย่างบนก่อนเอาแถลงคือมันใช้บ้างมอนงอบออกจังสำหรับจุดนี้บอมโอนถือดังท่าปัญหามาปีกี่ครั้งจังปัญหาแต่บ้องคือเดชาตายมอนสเตรสของคนมอนสเตรสจังนึกไปได้พลักโดยอากาศเสียดบอมโอนถือถ้วยยาน้าไปทำสเตรสจึงทำสเตรสบอมโอนไอปลาวิตามินอีลีจมูกในวิตามินบานนำปีมกนี้ลีจุกเนี้ยคือยมเคยทำประสิทธิภาพออมันเต้นสำหรับการสเตรสให้มือเทียดได้ทั่วไอมอนได้บางคนจำต้องงอบดูก่อนงอบพลีมบางคนคือนึกไปได้เพลียงมาชายตัวบงกระโดดเพลียงหายมีนจับดาวมีนกายมีนไอโป่งไอมอนบางทีนั้นซีโป่งกายบางคนจังไปคลายหยอดดังบางคนมอนเลยซกซีจะไหนซกได้มายุบงอบออกมองจังคือดิสตาปัญหาซีโป่งของกายบางคนไอหนึ่งมีนประเภทจะไหนซิงทิศหรือก็สัตว์ละซิงทิศได้นึกไปได้แผลเพียงให้มีสารต่างๆนั้นให้มอนซีมอนยินไตจิโปลให้สำหรับจะในจิบุญได้ไปคลาสมอนได้บางปนถึงจำนั้นในล้าละหุ่นในซีจะในปนท้ายกรอยไปซีจะในให้เด็กไปยุบงอบไปยุบน้ำมองจังปัญหานี้บางปนคือเดือดซาต้ทลีปูเวียนให้หนึ่งปัญหาทลีเก๋จังสำหรับปัญหานี้คือเดือดซาต้บางปนดอยจะในได้ลีมีนจังไตรช่วงจะทำเป็นใบให้หอบใบให้มันจะอังไตรมันไอ้จังได้จะอังไตรมาไตรนั่งเลี้ยจมูกนั่งเลี้ยจมูกนั่งใบเลี้ยจมูกนั่งใส่กระตุ้ได้บางคนไอ้มอนสีมันจังจะทำได้เบสเซนจิมอนหมักมาบิดมาหล่อไอ้เตะบนหยอดตะดามจะไหนแต่เบสเซนจิมอนชนะมอนนั่งวิ่งตะดามจะไหนจังการน่ะตะดามจะไหนวิ่งนั่งซีชอบจะอังนั่งบนจังตะบะเล็จังชอบจะอังนั่งจังมาสนิทอังจะอังต้นหม่อมอะไรเตะแต่ว่าจะอังรังไปคลาสดีเก๋ไปคลาสดีผู้เวียนจังไปคลาสตามบริษัทบอกย้ำไปคลาสในปีดับดอลจะไหนประเภทนั้นนะคืออุตสาหมันเต้นมอนได้ซีให้เมียนปัญหางบมอนก้นมอนมาจุดนู้นซีให้พลิ้มงอพลิ้มไม่เคยเชี่ยมจริงตามหมดจังไปช่างเอาเล่นบนคือทลีเก๋ดีไซน์ที่ดีไซน์แต่ดำจังการมุนยมทลอบบริษัทคนไหนดีไซน์มอนนี่ติดได้ให้จะไหนอ้อยแต่ปีข้างบนอ้อยปีจังชุบปัญหาหนึ่งเฉินไอ้มีนวางปูนกะสิกอยังชนะมันใต้แต่ชุบปัญหาหนึ่งปันใต้อัดดังคลุนเช่นสำหรับจุดนี้บางปูนได้มีนประเภทไตรอังจะอังไตรจะอังไอ้นั่นก็บ่อยมอนซีประดังปูนเราบอกแต่ต่อนั่งมาสิจะบางปูนจังพูดจุดไหนมอดบางปูนหาไหลสมุดพอตอนมันที่บางปูนปลามาสิขมกกันไอ้มอดหรือกับบางปูนบกจมูกตะบ้าลอยดีจมูกหนึ่งกระตุ้ดีจมูกหนึ่งปูดีจมูกใส่ไตรหนึ่งหรือกับวัตถุที่ดำซิงเทียดได้มอนสีบานพอตอนไปสิจะบ่จะอังสลอกไอมอนซีคือมีปัญหาบางปนให้สำหรับปัญหาที่พรำได้บางปนถึงจะมอนใต้แต่จูบคิกสังอัดพอดบางปนสังแต่การสมบูรณ์ที่เราจูบคือปัญหาถึงจะมอนเรียซอเรียคิ้วเรียชิมจึงจะต้องจุ่มมวยนางปัญหาเรียนี้บางปนไอปลาประเภททำทอมเฉียดบานไอทำทอมเฉียดจำกับบานปลาหายได้ในขนมช่องยูทูบบางย้อมบางปนไอจูนแต่มือบานจังจะต้องจมวยนังปัญหาได้ทั่วไอเดียนี้ปัญหาที่มุ้ยคือบางคนดอยจะไหนอ่อนจังเลี้ยจะไหนอ่อน
ដាក់ឲ្យមន់ស៊ីឬក៏នៅតំបន់ដែលបងប្អូនចិញ្ចឹមហ្នឹងមានទឹកដក់ហើយមន់ផឹកទឹកនៅកន្លែងហ្នឹងឬក៏ទឹកដែលបងប្អូនប្រើឲ្យមន់ផឹកហ្នឹងទឹកស្អាតទេដាក់ក្នុងកតូលទឹកទេប៉ុន្តែនៅក្នុងកតូលទឹកហ្នឹងមានកាកសំណល់ចំណីកាកសំណល់អីនៅក្នុងហ្នឹងហើយបងប្អូនអត់បានសម្អាតអញ្ចឹងធ្វើឲ្យទឹកហ្នឹងជូរហើយមន់ផឹកទឹកហ្នឹងទៅជារាគហើយតើតើជាមួយនឹងបញ្ហារាគនេះដែរពេលខ្លះបងប្អូនយើងអត់ចាប់អារម្មណ៍ទេនៅពេលដែលផ្ដល់វីតាមីនឲ្យមន់ផឹកអញ្ចឹងដាក់វីតាមីនឲ្យមន់ផឹកទៅជាមន់រាគវិញដូចស្អីគេជាធម្មតាវីតាមីននេះដាក់ឲ្យតែ4ម៉ោងទេប៉ុន្តែមានបងប្អូនយើងខ្លះដាក់ទៅដល់ទៅ8ម៉ោងដាក់ដល់ទៅមួយថ្ងៃមួយយប់អញ្ចឹងដាក់ថ្ងៃនេះព្រឹកថ្ងៃនេះទុករហូតដល់ល្ងាចទុករហូតដល់យប់ទុករហូតដល់ភ្លឺទៀតមន់ផឹកអញ្ចឹងនៅពេលអញ្ចឹងបងប្អូនសម្រាប់បងប្អូនដែលដាក់វីតាមីនបែបនេះគឺមន់បងប្អូនគឺប្រឈមជាមួយនឹងបញ្ហារាគហើយបងប្អូនអញ្ចឹងធ្វើយ៉ាងណាតើតងជាមួយវីតាមីនដាក់តែមួយព្រឹកបានទេបងប្អូនដាក់ពីព្រឹកដល់ថ្ងៃត្រង់អីដកចេញទៅនៅសល់យើងចាក់ចេញទៅយើងចាក់ចោលទៅហើយដាក់ទឹកថ្មីទឹកស្អាតឲ្យផឹកមកអញ្ចឹងតើតងជាមួយនឹងការប្រើប្រាស់ថ្នាំនេះបើរៀបចំអត់ត្រូវដាក់អត់ត្រូវមន់ដែលយើងចិញ្ចឹមបើជាមានបញ្ហាទៅវិញអញ្ចឹងបងប្អូនអត់ខុសអីតើតងជាមួយនឹងការប្រើវ៉ាក់សាំងទេពេលខ្លះបងប្អូនយើងប្រើវ៉ាក់សាំងប្រើទៅមន់សុខភាពល្អប៉ុន្តែមានបងប្អូនយើងមួយចំនួននៅពេលដែលប្រើវ៉ាក់សាំងបែរជាមន់ដែលគាត់ចិញ្ចឹមសុខភាពអត់ល្អវិញជាបងប្អូនតើតងជាមួយនឹងបញ្ហាដែលអ្នកចិញ្ចឹមមន់តែងតែជួបហ្នឹងគឺមានច្រើនទៀតបងប្អូនមិនមែនមានតែប៉ុណ្្នឹងទេអញ្ចឹងក្នុងវីដេអូក្រោយៗខ្ញុំនឹងធ្វើតជូនបងប្អូនថាបញ្ហាអីខ្លះទៀតដែលបងប្អូនកសិករយើងគង់តែជួបហើយវិធីដោះស្រាយតើត្រូវធ្វើបែបណា